លោក Dustin Moreno មកពីប្រទេសប៉ាណាម៉ាបានសម្រេចចិត្តថាការអប់រំនៅអាមេរិកនឹងជួយលោកដោះស្រាយបញ្ហានៅក្នុងវិស័យកសិកម្មនៅប្រទេសរបស់លោកI decided to come to America for getting my master. ខ្ញុំបានសម្រេចចិត្តមកអាមេរិកដើម្បីសិក្សាកម្រិតអនុបណ្ឌិតដោយសារអាមេរិកមានសាកលវិទ្យាល័យខ្លាំងខ្លាំងផ្នែកវិទ្យាសាស្ត្រកសិកម្មជាទូទៅហើយក៏ព្រោះភាសាអង់គ្លេសខ្ញុំដឹងថាអង់គ្លេសជាភាសាដែលត្រូវបាននិយាយនៅគ្រប់ទីកន្លែងលោក Moreno បានបារម្ភថាការដាក់ពាក្យចូលរៀនពិបាកប៉ុន្តែលោកនិយាយថាសាកលវិទ្យាល័យនេះបានផ្តល់វគ្គរៀនភាសាអង់គ្លេស2សប្តាហ៍សម្រាប់និស្សិតអន្តរជាតិមុនការសិក្សាពួកគេចាប់ផ្តើមលោក Moreno បានសិក្សាវិទ្យាសាស្ត្រស្មៅនៅសាកលវិទ្យាល័យ Colorado ហើយគ្រោងនឹងប្រើចំណេះដឹងនេះដើម្បីដោះស្រាយបញ្ហានៅក្នុងវិស័យកសិកម្មនៅប៉ាណាម៉ាក្នុងនោះលោកនិយាយថាប៉ាណាម៉ាគ្មានដីដែលមានគុណភាពខ្ពស់ទេពេលខ្លះភ្លៀងធ្លាក់ខ្លាំងហើយតំបន់ភ្នំបានរារាំងការដាំដំណាំWhen I was in Panama, ពេលខ្ញុំនៅប៉ាណាម៉ាខ្ញុំសង្កេតឃើញថាបញ្ហាធំដែលប៉ាណាម៉ាមាននោះគឺការគ្រប់គ្រងស្មៅយើងគ្មានមនុស្សធ្វើការផ្នែកនេះច្រើនទេខ្ញុំបានឃើញថាវាជាឱកាសមួយនៅក្នុងការសិក្សាវា CSU មានកម្មវិធីល្អបំផុតមួយក្នុងផ្នែកវិទ្យាសាស្ត្រស្មៅនៅអាមេរិកខ្ញុំរៀនចិត្តចប់ហើយហើយខ្ញុំគ្រោងនឹងត្រឡប់ទៅប្រទេសខ្ញុំវិញវិទ្យាល័យនេះបានជួយនិស្សិតស្វែងរកការងារនៅក្នុងសហរដ្ឋអាមេរិកនិងកន្លែងផ្សេងទៀតដោយផ្ដោតលើកម្មវិធីភាសាអង់គ្លេស Teaching English in this environment has been the greatest privilege. ការបង្រៀនភាសាអង់គ្លេសនៅទីនេះជាកិត្តិយសធំបំផុតរបស់ខ្ញុំ។វាបានផ្ដល់ឱកាសច្រើនសម្រាប់សិស្សរបស់ខ្ញុំ។វាផ្ដល់ប្រយោជន៍ទាំងផ្នែកសេដ្ឋកិច្ចអប់រំវិជ្ជាសាស្ត្រនៅក្នុងសហគមន៍នោះ។ប៉ុន្តែវាក៏បង្កើតឧបសគ្គធំមួយបើសិនជាអ្នកមិនចេះភាសាអង់គ្លេសល្អ។អ្នកស្រី Lawrence Kinter ជានាយកកម្មវិធីរៀនភាសាអង់គ្លេសបែបអប់រំនិងសហគមន៍ឬហៅថា PLACE នៅសាកលវិទ្យាល័យនេះដែលជួយនិស្សិតអន្តរជាតិសម្របខ្លួននឹងសាកលវិទ្យាល័យ Providing students with an opportunity to not only improve their language proficiency but really to ការផ្តល់ឱកាសល្អឲ្យនិស្សិតមិនត្រឹមតែបង្កើនជំនាញភាសារបស់ពួកគេប៉ុន្តែបានជួយឲ្យពួកគេទទួលបានការអប់រំនិងវប្បធម៌ផងដែរក្នុងនាមជានិស្សិតអន្តរជាតិនិងអ្នករៀនភាសាអង់គ្លេសគឺលើសពីការសិក្សាជំនាញនិស្សិតត្រូវតែអាចសម្របខ្លួនក្នុងសហគមន៍ CSU និងសហគមន៍នៃទីក្រុង Fort Collins លោក Moreno និយាយថាការសិក្សានៅសហរដ្ឋអាមេរិកបានជួយលោកពង្រឹងភាពជឿជាក់របស់លោក Keep going believe in yourselfI know this បន្តទៅមុខជឿលើខ្លួនឯងខ្ញុំដឹងថាពេលខ្លះវាពិបាកអ្នកនឹងមានអារម្មណ៍ថាអ្នកមិនអាចធ្វើវាបានប៉ុន្តែអ្នកនឹងអាចធ្វើវាបាននៅក្នុងឆ្នាំសិក្សា2023និស្សិតមកពីជិត30ប្រទេសបានមកសិក្សានៅសាកលវិទ្យាល័យរដ្ឋ Colorado ទីបរិយាញូវយ៉កខ្ញុំទុំមលី VOA